អ្នកនាងអូនកលនេះអូនយ៉ាងម៉េចហើយហើយចុះនេះវាគឺជាអ្នកណាទៅបានជីវីហ៊ានច្រានអូន គឺវាជាអ្នកបម្រើថ្មីរបស់អូនហ្នឹងណា បថោអើយយើងស្មានថាជាអ្នកណាតាមពិតជាអ្នកបម្រើអង្គទេនេះឯងច្រានអង្គឯងមិនខ្លាចអង្គយករឿងនេះទៅប្តឹងជីតារបស់គេហើយដេញក្បាលឯងចោលទេអើយឯងឯងផ្គិនយើងហ៎អូយអូយ មកសង្ហាណែមិនតាគាត់ឯងនេះមកធ្វើឲ្យសង្សាររបស់យើងចឹងហ៎ កុលយើងគិតថាអ្នកបម្រើឯម្នាក់នេះមិនធម្មតាទេវើយ សុំទោសផងអ្នកនាងមុនហ្នឹងខ្ញុំមិនបានធ្វើបាននរណានោះទេតែខ្ញុំគ្រាន់តែការពារខ្លួន អើយចាំមើលណាពេលដែលទៅវិញយើងនឹងប្រាប់លោកតាឲ្យដឹងក្បាលអញ្ចឹងលោកតាលោកតាខ្ញុំមានរឿងចង់ជម្រាប វាជារឿងស្អីឯង គឺអាគាត់នេះគេមិនគ្រប់ខ្ញុំនោះទេមិនត្រឹមតែមិនគ្រប់ខ្ញុំនោះទេថែមទាំងច្រានខ្ញុំទៀតផង សំណាងឯងពិតជាបានធ្វើអញ្ចឹងពិតមែន យ៉ាងម៉េចមិនហ៊ានឆ្លើយទេលោកតាខ្ញុំគិតថាគាត់នេះវាមិនហ៊ាននិយាយនោះទេព្រោះវាមិនហ៊ានទទួលស្គាល់កំហុស បាទវាជាការពិតមនុស្សដូចជាខ្ញុំនេះហ៊ានធ្វើគឺហ៊ានទទួលខ្លាចតែអ្នកខ្លះនោះទេដែលហ៊ានធ្វើហើយមិនហ៊ានទទួល ណែថាអ្នកណា ចៅកុល លោកម្ចាស់ថ្ងៃនេះខ្ញុំសូមរាយការណ៍ពីសកម្មភាពអ្នកនាងទាំងអស់តាមតែលោកម្ចាស់បញ្ជា អាគាត់ឯង ចៅកុលទុកឲ្យសំណាងគេនិយាយ បាទលោកម្ចាស់ថ្ងៃនេះដែរអ្នកនាងល្មើសនឹងបញ្ជារបស់លោកម្ចាស់ទៅជួបនឹងសង្សាររបស់គាត់ដែលទៅជួបមុននោះគឺជាលេសនោះទេ អើយអាគាត់ឯង ចៅកុលនេះចៅល្មើសនឹងបញ្ជាតាហើយណា គឺមកពីលោកតាមិនឲ្យខ្ញុំទៅជួបបងសហធ្វើអី នេះយើងនិយាយគ្នាគួរតែដឹងរឿងហើយណាតាខឹង លោកតាមកពីអាគាត់ឯងហ្នឹងគេមិនសប្បាយចិត្តណាស់មែនទេតែខឹងខ្ញុំនិងលោកតានេះមិនត្រូវគ្នា ប្រហែលជាគំនិតអវិជ្ជមានបែបនេះមានតែក្នុងខួរក្បាលអ្នកនាងទេ អើយអាគាត់សំណាងអូយតែបង្កើតមកណាខ្ញុំមិនអាចឃើញអ្នកណាតមកជាមួយចង្វាយបែបនេះនោះទេ សំណាង លោកម្ចាស់ យប់មិញឯងដេកលក់ស្រួលទេទៅផ្ទះខាងក្រោយនេះ បាទលោកម្ចាស់សម្រាប់ខ្ញុំបានបែបណាក៏បានដែរ ល្អហើយអញ្ចឹង លោកតាគាត់ទៅឯណាអញ្ចេះបងឡាម បានអ្នកនាង លោកតាគាត់ទៅណា អលោកម្ចាស់ប្រហែលជាគាត់ទៅកន្លែងសំណាងបាត់ហើយអ្នកនាង តើគាត់អាគាត់មកមិនដឹងថាគាត់មកទូពិតស្អីខ្លះទេបានហើយបងមានការងារអីក៏ធ្វើទៅណា បានអ្នកនាង បងលឹមថាលោកតានៅទីនេះអត្តបិខ្នាងឈោបបាញ់ទឹកការស្រួលណាស់ណោះមកសមមិញនេះខ្ញុំមិនទាន់បានសងសឹកអត្តបិខ្នាងឯងនោះទេសងសឹកគុណ2អូអូ នេះតាំងចិនយកនំអិតយកមកវាយក្បាលខ្ញុំមែនទេកម្មពៀវាតាមតននេះគឺជាយុគ9អ្នកសាងអីនឹងទទួលបាននោះ អឺអត្តបិខ្នាងនេះខៃណាយអ៎ នេះអ្នកនាងគិតថាអ្នកនាងលបចូលមកនេះខ្ញុំមិនដឹងមែនទេបើខ្ញុំមិនដឹងណាខ្ញុំមិនមែនមកធ្វើជាអង្គរៈអ្នកបំរាប់តែអ្នកនាងកាន់នោះទេមកឲ្យខ្ញុំជួយអត់ មិនត្រូវការក្រោកខ្លួនឯងបានអូយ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 ណែលែងខ្ញុំណាលែងអូយអូយលែងដាក់ខ្ញុំចោលដាក់ខ្ញុំចោល ណែស្ងៀមបើណាមិនស្ងៀមទេប្រយ័ត្នខ្ញុំនេះបោះចូលកោដងទៅ អូយអត្តបិខ្នាងអើយអត្តបិខ្នាងដាក់ខ្ញុំចោលដាក់ខ្ញុំចោលអូយអូយអូយទម្លាក់ខ្ញុំមកមកទៅសាប់ទៀតនេះបើបាក់ខ្នោះឬក៏បែកក្បាលខ្ញុំទៅអ្នកណាទទួលខុសត្រូវហ៎ តណាគេហ្នឹងណែចង់ធ្វើអីចង់កាច់បបាក់ជើងខ្ញុំមែនទេ សុំទោសផងខ្ញុំមិនចូលចិនធ្វើអីល្ងងល្ងងដូចជាអ្នកខ្លះនោះទេហត់ជើងមក អត់ បើអញ្ចឹងកុំបន្ទោសខ្ញុំណា អត់ណែលេងជើងខ្ញុំ ណែស្ងៀម ចង់ធ្វើអីលោកឯង ប្រាប់ថាណែស្ងៀមក៏ណែស្ងៀមទៅបើមិនចង់បាក់ជើង អូយឈឺ ត្រង់បន្តិចទៅវាមិនងំនោះទេថ្ងៃក្រោយមិនធ្វើអីឲ្យចេះគិតផងណា ធ្វើល្អ ល្អយកមុខគិតតែធัวប៉ុណ្ណឹងខ្ញុំចិត្តតឹងជាមួយនេះមែនទេ សុំទោសផងខ្ញុំមិនចេះធ្វើល្អយកមុខនោះទេតែខ្ញុំខ្លាចចឹងអ្នកនាងនេះវាហើមរលួយស្លាប់បានគ្មានអ្នកចៃខ្ញុំទៀតហ្នឹងណា អឺអើយអត្តបាក់ខ្នានេះដាក់តំណែងខ្ញុំហីលោកតា ចៅកលព្រឹកមិញឯងបានទៅធ្វើស្អីខ្លះហា គឺខ្ញុំមិនអាចថ្វាយឯណាលោកតា កុហកកាលពីព្រឹកមិញនេះឯងចង់យកដុំឥដ្ឋទៅវីក្បាលសំណាងមែនទេ លោកតាហេតុអីក៏លោកតាដឹងរឿងនេះព្រោះមើលកាគាត់នោះប្តឹងលោកតាទៀតហើយ គ្មានអ្នកណាប្តឹងតានោះទេ ខ្ញុំមិនជឿប្រកាសជាអាគាត់នោះទូប៉ាលោកតាទៀតជាមិនខានចំមើលអត្តបាក់ខ្លាំង ឈប់ចៅកលអង្គុយចុះវិញភ្លាមណា លោកតាខ្ញុំគ្មានចេតនាវាគេនោះទេតែមកពីអាគាត់នោះមុខឌឺតែង ចៅកលនេះឯងទទួលស្គាល់ហើយបើឯងទទួលស្គាល់ហើយឯងនេះរៀនទទួលកំហុសខ្លួនឯងខ្លះផងតានេះនឹងដាក់ពិន័យឯង ដាក់ពីណៃ ត្រូវហើយថ្ងៃនេះចៅត្រូវតែទៅរៀនសូត្រនៅឯចំការពេញមួយថ្ងៃហាមកិច្ច ណែកុំគិតដល់សិនណាថាខ្ញុំនេះមិនដឹងថាលោកឯងទូប៉ាប្រាប់លោកតាថាខ្ញុំនេះយករំអិតវាក្បាលលោកឯង អ្នកនាងចង់គិតយ៉ាងម៉េចក៏គិតចោះខ្ញុំមិនអាចកែប្រែផ្នត់គំនិតរបស់អ្នកនាងបាននោះទេ ហុយចង់ទៅខ្វល់ជាមួយមនុស្សរកបាត់ដូចជាលោកឯងណាតែសភាពក្នុងចំការស្អាតណាស់តើសេហ្វីមួយសិនអាមនុស្សរកបាត់មានសិទ្ធអីមកយកទូរស័ព្ទខ្ញុំឲ្យមកខ្ញុំវិញឲ្យមកខ្ញុំវិញណែមនុស្សខ្ញុំនិយាយតែឲ្យមកខ្ញុំវិញឲ្យមកឲ្យណែឲ្យមកខ្ញុំវិញឲ្យមកខ្ញុំអូយ អូយ អូយអូយអៀនណាអូយមកពីលោកឯងណា មកពីខ្ញុំ ម៉ែណៃមកពីលោកឯងណាឆាប់ឲ្យទូរស័ព្ទមកខ្ញុំវិញណា ខ្ញុំមិនឲ្យអ្នកនាងលោកម្ចាស់ឲ្យអ្នកនាងមកធ្វើការមិនមែនឲ្យអ្នកនាងមកសេហ្វេនោះទេតែបើអ្នកនាងមិនស្ដាប់ខ្ញុំខ្ញុំនឹងតែប្រាំលោកម្ចាស់ នេះគំរាមផងអី ខ្ញុំមិនបានគំរាមតែខ្ញុំធ្វើតាមបញ្ជារបស់លោកម្ចាស់មែនទេ អូយណែណែណៃខ្ញុំអូយណែណៃខ្ញុំ ពូសុំតែងណែ ឲ្យមកខ្ញុំធ្វើអី គឺឲ្យអ្នកនាងយកទៅធ្វើការនឹងណែ អូយអាមនុស្សរបត់អូយនេះនេះឯងច្រានយើងទៀតហើយ ខ្ញុំមិនបានច្រានអ្នកនាងនោះទេតែអ្នកនាងនេះទុនជ្រាយដោយខ្លួនឯង យើងមិនបានទុនជ្រាយទេ បើអ្នកនាងពិតជាមិនបានទុនជ្រាយពិតមែនអ្នកនាងគួរតែធ្វើការងារទាំងអស់នេះកើនមិនអញ្ចឹងអី បានអ្នកណាថាយើងធ្វើមិនកើតអូយអ្នកណាថានឹងកលយើងនេះធ្វើមិនកើត គ្មានកម្លាំងទេអី ណែឯតូបប្រកាសទៅម្លេះថាធ្វើការដែរគឺធ្វើការដែរតើមកតើអាមនុស្សរបត់ មកកនយើងដល់មុំពិសាបាយហើយណាមកវើយមក អូយអ្នកអើយខ្ញុំនេះកំពុងតែឃ្លានបាយផង ខ្ញុំនេះក៏ឃ្លានដែរ